អលោកអ្នកនាងជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងរដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោក Benny Gantz បានលើកឡើងថាលោកបានមើលឃើញពីលទ្ធភាពនៅក្នុងការវាយប្រហារទៅលើអ៊ីរ៉ង់នៅក្នុងរយៈពេល2ទៅ3ឆ្នាំខាងមុខហើយដែលនេះក៏ជាការអត្ថាធិប្បាយដ៏កម្រមួយអំពីការបរិឆេទនៃការវាយប្រហារដែលអាចទៅរួចនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅព្រឹកថ្ងៃប្រហោះទី29ខែធ្នូឆ្នាំ2022នេះរដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោក Benny Gantz បាននិយាយថាអ៊ីស្រាអែលអាចនឹងបើកការវាយប្រហារទៅលើទីតាំងនុយក្លេអ៊ែរនៅលើទឹកដីអ៊ីរ៉ង់នៅក្នុងរយៈពេល2ទៅ3ឆ្នាំខាងមុខហើយដែលនេះក៏ជាការអត្ថាធិប្បាយដ៏កម្រមួយអំពីការបរិឆេទនៃការវាយប្រហារដែលអាចទៅរួចនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហោះទី29ខែធ្នូឆ្នាំ2022គណៈកិច្ចប្រឹងប្រែងស្ដារកិច្ចប្រឹងប្រែងនុយក្លេអ៊ែរអ៊ីរ៉ង់ឆ្នាំ2015កំពុងជាប់គាំងអ៊ីរ៉ង់ត្រូវបានគេរាយការណ៍ថាបានបង្កើននូវការចម្រាញ់សារធាតុអ៊ុយរ៉ាញូមដែលអាចគ្រប់គ្រាន់នៅក្នុងការផលិតគ្រាប់បែកនុយក្លេអ៊ែរថ្លែងនៅក្នុងសន្ទរកថាមួយទៅកាន់និស្សិតបញ្ចប់នូវការសិក្សាផ្នែកកងទ័ពអាកាសលោក Benny Gantz បានគូបញ្ជាក់ដូចនេះថានៅក្នុងរយៈពេល2ទៅ3ឆ្នាំខាងមុខអ្នកទាំងអស់គ្នាអាចនឹងធ្វើដំណើរទៅលើអាកាសឆ្ពោះទៅទិសខាងកើតដើម្បីចូលរួមនៅក្នុងប្រតិបត្តិការវាយប្រហារទៅលើទីតាំងនុយក្លេអ៊ែរនៅលើទឹកដីអ៊ីរ៉ង់គូបញ្ជាក់ផងដែរថាបើតាមប្រព័ន្ធសັບសាយអ៊ីស្រាអែលទីភ្នាក់ងារសុខាសម្ងាត់អ៊ីស្រាអែលបានព្យាករណ៍ថានៅឆ្នាំ2023អ៊ីរ៉ង់នឹងបន្តកម្មវិធីអភិវឌ្ឍអាវុធនុយក្លេអ៊ែរដោយសន្សំសន្សំប៉ុន្តែទីក្រុងតេហេរ៉ង់កន្លងមកក៏បានអះអាងជារឿយៗផងដែរថាខ្លួនមិនមានបំណងផលិតគ្រាប់បែកនុយក្លេអ៊ែរនោះទេ